ជារបស់នេះយើងខ្ញុំទាំងអស់គ្នាសូមលំអរកាយវិជ្ជាចិត្តសម្ដែងនៅគារកិច្ចដ៏ខ្ពង់ខ្ពស់ជូនចំពោះសម្ដេចសូមជម្រាបសួរអាដាមអ្នកញាលោកជំទាវអស់លោករស្មីនេះកញ្ញាប្រិយមិត្តទស្សនិកជនទាំងអស់ដែលកំពុងរង់ចាំតាមដានទស្សនាកម្មវិធីរាត្រីពណ៌ស្វាយជាទីនឹករលឹកសូមស្វាគមន៍មកកាន់កម្មវិធីរបស់យើងសាជាថ្មីម្ដងទៀតយើងបានណាត់ជួបគ្នាតាមការសន្យារៀងរាល់រាត្រីថ្ងៃអាទិត្យយើងបានសម្រិតសម្រាំងនៅបាត់ចម្រៀងពីរួពីរួតែមានការចូលរួមពីភ្ញៀវកិត្តិយសចំនួន2រូបដល់អូនយាយរឿងត្រៃថ្ងៃអាទិត្យអញ្ចឹងយើង2នាក់ហ្នឹងដូចថ្ងៃអាទិត្យថ្ងៃមុខថ្ងៃមាត់សម្បើមហ្នឹងណាចាវេលាថ្ងៃត្រង់គឺយើងមានកម្មវិធីនៃការប្រគំតន្ត្រីសកស្រែដល់វេលាពាក់កណ្ដាលអាទិត្យយើងមានកម្មវិធីរាត្រីពណ៌ស្វាយចាអញ្ចឹងហើយថ្ងៃអាទិត្យនេះគឺយើងម៉ៅផ្ដាច់ហើយកម្មវិធីតន្ត្រីហេតុតែគេប្រុសស្អាតស្រីស្អាតវាធម្មតាទេណាវាលុំលុំដកដកឃ្លាមរួចមកហើយតែស្រីស្អាតប្រុសស្អាតគេហៅលេងព្រឹកថ្ងៃទឹកផងថ្ងៃទឹកដល់ពួកប្រុសចាស់ចាស់គេយកតែយប់ថ្ងៃទឹកហាក់ចុងក្រោយគេទៀតចាអត់ទេល្អមកស្មាននឹងអស់មកគេនៅត្រូវការយើងទៀតបានជាសំខាន់ហ្នឹងចាតាមទៅអរគុណបាទបន្តិចទៀតអស់លោកស្រីនេះកញ្ញានឹងបានឃើញនៅវត្តមានភ្ញៀវកិត្តិយសរបស់យើងចំនួន2រូបនៅក្នុងរាត្រីនេះដូចសពមួយដងដែរជម្រាបសួរបងស្រីបាទបងប្រុសជម្រាបសួរបាទសុខសบายទេបងបាទសុខសบายអូនជារបស់ឲ្យយើងខ្ញុំបានស្គាល់ឈ្មោះបងស្រីមុនចាឈ្មោះអ្វីរស់នៅទីលំនៅបច្ចុប្បន្នទីណាហើយប្រកបការងារអ្វីនាងខ្ញុំឈ្មោះមូលសមឿនរស់នៅភូមិព្រៃទាសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យអូទេប្រហែលមុខបងមិនដឹងទេនេះឆ្ងល់សួរទៅបងយើងធ្លាប់ជួបគ្នាទេពីមុនមកធ្លាប់តាអូនអញ្ចឹងបងធ្លាប់យូរនៅបងបែកគ្នារយៈពេលប្រហែលហើយដូចជាមួយឆ្នាំជាងមួយឆ្នាំជាងណាបងណាជាងចាអរគុណបងស្រីស្វាគមន៍សម្រាប់ការវត្តឡំមកជួបគ្នាម្ដងទៀតណាបងណាចាចុះបងប្រុសវិញឈ្មោះអ្វីដែរខ្ញុំឈ្មោះជុំសុភាពអូជុំសុភាពហ៎ចាបងប្រកបការងារអ្វីដែរបច្ចុប្បន្ននេះខ្ញុំជាបុគ្គលិកមន្ត្រីរាជការតូចតាចទេនៅអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វអូបាទអ្នឹងវាចំណោះឲ្យក្រសួងសុខាភិបាលឬក៏មិនបងបាទនឹងគឺខ្ញុំមិនដឹងណាខ្ញុំជាបុគ្គលិកផ្នែកសន្តិសុខខ្ញុំសឹកស្រឹកដឹងដែរបងណាបាទហ្នឹងហើយបាទអាហ្នឹងវាថាក្រសួងកសិកម្មសុខាភិបាលនិងនេសាទអូទៅក្រសួងនៅវិញបាទខ្ញុំមិនអរនឹកថាទៅនឹងដល់ពេលនិយាយទៅនិយាយក្រសួងសុខាភិបាលបាទឬសូបងរៀងខ្សប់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 មិនខ្ញុំនឹងឮសូតែរឿងប៉ែតរឿងអីមិញចាតើបាត់បងនៅខាងសាត់បងហ៎បាទនៅក្បែរនឹងឯងបាទបាទជាប់នឹងចាអត់តែឃើញជាប់នឹងជាប់ក្បែរនឹងក្បែរយើងនឹងអញ្ចឹងមកបាទបាទបាទអូជួងការគៀកពេកមើលអត់ឃើញបាទហ្នឹងហើយអូកន្លែងទីតាំងនៅចិត្តស្ថានីយ៍ទូទាស់យើងហ្នឹងមែនទេបាទជាប់នេះហ្នឹងបាទជាប់នេះហ្នឹងជាប់ហ្នឹងអើជាប់នេះហើយយើងអត់ចាប់អារម្មណ៍ចាប់អារម្មណ៍ជិះហួសមកហួសអត់ចាប់អារម្មណ៍ទៅពេទ្យសាត់នៅម្ដុំហ្នឹងចានៅក្បែរនឹងឯងបងនៅក្បែរនឹងក្បែរនឹងអេចេះបើសិនមានឃើញគោមានក្បីមានសេះអីទៅខ្ញុំសង្ស័យទេតែកន្លែងនោះអត់ឃើញដល់អញ្ចឹងតែសាមានសត្វឈឺហ្នឹងអើនិយាយចឹងចិត្តនេះដែរស្គាល់គ្នាមួយគ្រូឡែនហ្នឹងទៅហើយអាចាំតើតើម្លែនមិនអត់ដឹងចឹងអត់ដឹងអឺបើមិនដឹងមិនក៏មិនសួរគេឡើយសួរនេះមិនទៅឡើយសួរទៅឲ្យលោកគ្រូអើលោកឆ្លើយមិនទៅបងតើតើឲ្យបងឡែនកោតកាន់អបិកោចាណូនោះមានពាក់ព័ន្ធអីគ្នាជាមួយគាត់ហ៎បងស្គាល់គ្នាឬក៏មិនធ្វើការជាមួយគ្នាមិនគាត់ធ្វើការជាមួយខ្ញុំប៉ុន្តែគាត់ថាកន្លែងហ្នឹងវាមាន
នាយកដ្ឋានមានច្រើនកន្លែងមានច្រើនប្រភេទបាទប្រហែលហ្នឹងបាទផ្នែកខុសៗគ្នាណាបាទបាទគាត់នេះបាទចាឥឡូវដឹងឯងកាចាក់សេះគេងាប់អស់មួយម៉ែនអាពេទ្យសត្វនោះអូយមកសេះហ្នឹងឈឺធ្ងន់ពេកជួយរស់ហើយគ្នាទៅរៀនចាប់ផ្ដើមរៀនពេទ្យសត្វគេយកតែឲ្យចាក់ចាក់អាសេះចិត្តងាប់ហើយទៅចាក់ចាក់ងាប់បន្ទោសគ្នាថាគ្នាមាននេះមើលមែនគេអីបងឡានមែនណាស់បងមែនមែនអូកាលពីឆ្នាំណាកាសេះហ្នឹងដូចជាតាំងពី96 97ឆ្នាំ97ហើយដល់តាំងពីហ្នឹងខូចចិត្តមកឈប់ធ្វើពេទ្យសត្វមកលេងភ្លេងរហូតបាទឈប់ហ្មងសេះហ្នឹងគេឈឺឡើងដាបហើយគេពិសោធន៍គាត់ថាយើងចេញស្តារគេឲ្យចេះចាក់មិនចេះអញ្ចឹងដល់ពួកខ្ញុំក្រុមក្រោយគេទៅចាក់ដល់ពេលទៅចាក់ទៅស្អែកឡើងទៅសួរម្ចាស់សេះទៅថាអ៊ំមិនអីសេះធូតិចបានធូឡើងថាអត់ទេងាប់បាត់ហើយខ្មួយហើយចាំបងខ្ញុំសុំសួរបងទៀតសេះគេចាក់ឆ្នាំសេះចាក់នៅណាបងសាច់ដុំកផ្លូវសាច់ដុំតាគៀកសាច់ដុំកពុនដៃសាច់ដុំកផ្លូវកផ្លូវបងហ៎ហើយកផ្លូវសេះកផ្លូវមួយណាគេដាក់នៅក្នុងធុងមកបងសាច់ដុំកផ្លូវកផ្លូវសេះមួយណាបើជើងដល់វួនអញ្ចឹងអូនឆ្ងល់ណាលោកគ្រូថាឲ្យឆ្ងល់សួរសេះមានផ្លូវ4អាចុះបើជើង4ចុះអត់មិនដឹងអូននៅក្មេងខាងមុខហៅស្មាវិញមកអញ្ចឹងបងអូចាចុះស្មាសេះស្មាសេះខុសពីស្មាមនុស្សបងឯងខុសខុសអាចាអើយបើនិយាយបិចសួរបងអ្នកប្រៃទៀតប្រកបមុខរបរអីដែរបងអឺនាងខ្ញុំមេភូមិហើយរាល់ថ្ងៃហ្នឹងមានអាហ្វែដែរមានអកកេះអកកដងអីយ៉ាបងម្ចាស់អាហ្វែម្ចាស់ឧបករណ៍គេជួលយើងឬក៏បងគ្រាន់តែជាអ្នកច្រៀងតាមអាហ្វែតាមអកកដងមានសម្ភារៈខ្លួនយើងយើងមានសម្ភារៈមេភូមិផងមេភ្លេងផងមេតែមេអកេះអញ្ចឹងអ្នកណាអ្នកកាន់កាប់ឧបករណ៍តន្ត្រីដែលបងត្រូវជួលឲ្យគេហ្នឹងបងគ្រួសារខ្ញុំក្រុមគ្រួសារបងប្តីខ្ញុំអូមានអាជីពពិសេសណាហើយដល់ពេលអ្នកចម្រៀងយើងពេលនាងខ្ញុំតនេទៅទៅពេលអញ្ចឹងចាក្មេងក្មេងចាអញ្ចឹងទៅដូចថាពេលខ្លះយើងលុយមូលដែរបងស្រីព្រោះតនេអាចទៅជៀងបានចូលរួមធ្វើជាអ្នកចម្រៀងអញ្ចឹងចំណាយដែលយើងត្រូវជួលគេជៀងយើងយកមកជូនបងទៅចាចាបងភូមិបងមានប្រមាណគ្រួសារហើយមកភូមិកាប្រមាណដងទៅបងមួយខែភូមិនាងខ្ញុំហ្នឹងមាន800គ្រួសារជាងអូនមានជាង800គ្រួសារបាទហើយជាធម្មតាជាមធ្យមក្នុងមួយខែអញ្ចឹងមកភូមិបងហ្នឹងកាប្រមាណគូទៅអត់ទៀងដែរអូនជួនណាអញ្ចឹងមួយខែមួយអញ្ចឹងទៅបាទចាពីរអញ្ចឹងអត់ទៀងបាទចាមិនទៀងឥឡូវខ្ញុំឃើញគេចេះបងឃើញតាមស្រុកតាមអីភូមិមួយចំនួនឃើញពេលថ្ងៃគេរៀបមង្គលការឃើញអីហ្នឹងឃើញខាងបងបងមន្ត្រីអត្រានគរដ្ឋានហ្នឹងគាត់ចូលទៅធ្វើសបុតអាពាហ៍ពិពាហ៍ចូលអីមុនទៅចូលតាស៊ីវិលឲ្យដល់រោងការហ្នឹងភូមិនាងខ្ញុំអត់ទាន់ឯបើចូលឲ្យតាស៊ីវិលគាត់ទៅសង្កាត់អញ្ចឹងបងចាតែបើធ្វើសបុតអាពាហ៍ពិពាហ៍គឺបច្ចៈពីភូមិចាបាទចាអញ្ចឹងបានថាបងអូននិយាយហ្នឹងបើសិនជាយើងអាចធ្វើបានល្អចាបាទថ្ងៃការហ្នឹងបាទព្រោះខ្ញុំឃើញភូមិឃើញស្រុកគេខ្លះគេចាប់ដើមធ្វើអញ្ចឹងយើងធ្វើគឺត្រូវធ្វើមុនថ្ងៃការបាទបងនិយាយមិញវាមាន2អាចរៀងស្ទន់ស្ទូនគ្នានេះពិបាកយល់មែនទេអាមួយសុំច្បាប់ដើម្បីរៀបការបាទហើយបងកំពុងតែនិយាយអំពីការចុះសម្បត្តិ
បញ្ជាក់ថាជាប្តីជាប្រពន្ធដែលយើងថាអ៊ីតាស៊ីវិលតែស៊ីវិលនោះឯងចាចាបាទបាទអញ្ចឹងបងអូនឃើញគេទៅធ្វើឲ្យប្រជាជនដល់ភូមិហ្មងដល់រោងការហ្មងចាចាបានតែអូនបានតាបាទបើមានបងធ្វើអញ្ចឹងដែរទៅចាបាទចាចាមេភូមិឡើងមេឃុំមេឃុំឡើងចាំវាយស្រុកឡើងអីមកឯងជាប្រិយភាពស្អាតហើយជ្រៀងបរោះទៀតមានភ្លេងទៀតណែមកណែចាឥឡូវនេះចូលដល់មកវគ្គយើងនេះគឺយើងចង់ជួបជាមួយនឹងបាត់ចម្រៀងបន្ថែមទៀតតាតម្រូវទៅលើខាងបងប្រុសឬក៏បងស្រីចំប៉ាប៉ោយប៉ែតអូបងប្រុសសំនៀងដើមលោកសូសរិទ្ធសំជើចាសំជើមកចំប៉ាប៉ោយប៉ែតតើតន់បងអើយមកបានជុំហើយបើអើយអាណិតបងយ៉ាងចំងាយមកពីឆ្ងាយបិទពេលយប់ងងឹតសំជ្រប់ផ្ទះមកកែហើយកុំខ្មាស់យប់ងងឹតណាស់បងដាច់ចិត្តសុំទាំងស្មើកុំសត់របស់ស្រីមកភូមិឋានសក្ខំស្រុកប៉ោយបាត់ថ្មីបយបាត់តងអូជាប់ព្រំតានថៃអីយងក៏លួចលួចនឹងអាឡៃគិតថាស្អាតថ្លៃទៀតថ្លៃពុញញាមានតែចំរៀងច្រៀងបញ្ចាំចិត្តជីវិតស្រស់ស្រីស្នេហ៍ឯពីគឺថ្ងៃឆាប់មកនាជីវ៉ាសូមព្រេងមាសស្នាមកបានជួបស្រីបងអូជាប់ព្រំតានថៃអីយំក៏ពួតពួតនឹងអាឡ័យគិតថា
ថ្លៃបំញាមានតែចម្រៀងច្រៀងបញ្ចាំចិត្តជីវិតស្រស់ស្រីស្នេហ៍ពេលព្រឹកថ្ងៃឆាប់មកលាជីវ៉ាកម្មវិធីបទទី1របស់ភ្ញៀវយើងទៅដល់ខេត្តបន្ទាយមានជ័យឯណោះបាទបន្ទាយមានជ័យជាខេត្តមួយដែលមានក្រុង2បាទក្រុងសរីសុភ័ណ្ឌមួយក្រុងប៉ោយប៉ែតមួយហ្នឹងអញ្ចឹងមកណាបាទបងអាសាទៅលេងនោះទេបងខ្ញុំមិនមែនជាអ្នកប៉ោយប៉ែតទេព្រោះឡើងកំណត់ទៅភ្នំពេញតាំងពីឆ្នាំដែលខ្ញុំកើតកំណត់កើតជីមកនៅភ្នំពេញតែម្ដងបាទចាអញ្ចឹងបងអត់ដែរបានជើញទៅលេងនៅក្រុងប៉ោយប៉ែតអត់ដែរទេបងអត់ដែរសោះអត់ដែរសោះតែម្ដងបាទបាទបងថាកណើតកើតជានៅភ្នំពេញបងកើតឆ្នាំណាបងអភ័យទោសយាយចាំនោះខ្ញុំកើតតាំងពីឆ្នាំ1967ចូបាទបាទបងអាយុច្រើនហ្នឹងគេទៅ50ឆ្នាំហើយ50ឆ្នាំអីបាទខ្ញុំមើលជាប់ឯងដាច់ខ្ញុំមើលបងថា30ក្រាស់អីតា51ហើយ767មក12018ហើយក៏ចង់កាប់ប្រឆាំងបានហ្នឹងណាអ៊ំហ្នឹងបាទប៉ុន្តែបងអត់មានពាក់អត់មានពាក់ព័ន្ធអីចប៉ាប៉ោយប៉ែតទេហ្នឹងអត់មានទេបងអត់ទេនេះបទចម្រៀងមួយដែលខ្ញុំគិតថាពេញចិត្តដែរណាបាទយើងពេញចិត្តស្រឡាញ់តែមានស្រឡាញ់កំមុំនៅប៉ោយប៉ែតទេអត់ទេចុះចម្ប៉ាបងនៅណាវិញរាល់ថ្ងៃនេះបាទចម្ប៉ាបងបងនៅណានៅចិត្តឯងមើលនៅអ្នកលឿងអ្នកលឿងអី55គីឡូពីច្បារអំពៅទៅ60 60បាទ60ចាអញ្ចឹងបន្លំអត់បានទៀតអីនឹងបងខុសអីគាត់ធ្វើដំណើរ20ឆ្នាំហើយបងប្អូនឃើញគេដាក់ពីច្បារអំពៅទៅគេមានលោកគ្រូគេមួយគេបច្ចៈគីឡូហ៎បងបាទផ្ទះបងហួសនឹង5គីឡូទៀតរត់អញ្ចឹងមិនហិតតែចិត្តអូនគិតមើលបើបងនិយាយតាំងពីផ្សារច្បារអំពៅទៅគុលស្ពានគេដាក់55គីឡូអ្នកលឿងហើយបើបងមមកន្លែងបងទៅដល់ហួរកន្លែងនឹងទៀតមិនហិតតាគៀមិនហិតតាចិត្តវាមិនអាចឡើង6ទេវាមានតែថយទៅទៀតអត់ទេគេគិតពីវត្តភ្នំវត្តភ្នំមិនទៅវត្តភ្នំបាទបាទខ្ញុំនិយាយពីអ្នកច្បារអំពៅបាទបាទបងស្រីជាងបាទចាបាទបាត់តើអន់ចិត្តរឿងអ្វីសំនៀងដើមអ្នកស្រីរស់ស្រីធានសំខ្ញុំសំដែងតាអត់ទេហ្នឹងហើយបត់ហ្នឹងហើយបត់កាយសំដែងកាលនេះនៅខ្មៅស្គមក្កេងហ្នឹងហើយហើយកោតគេជាយកធ្វើតួដែរដល់ថតស្អាតដល់ស្អាតដល់ស្អាតគេលែងយកថតវិញអេមែនទេមែនគេលែងថតខ្ញុំលែងថតអូអញ្ចឹងឯងនិយាយឲ្យស្រួលហ្នឹងនិយាយច្រឡំ